ងៃ4មីនាជារៀងរាល់ឆ្នាំយើងខ្មែរចងចាំប្រចាំរំលឹកគឺជាទិវានយោបាយទឹកថ្លែងគុណពលិកដល់ព្រះគង្គីយុទ្ធសាស្ត្រចតុកោណរបស់សម្ដេចបញ្ជាក់រំលឹក4មានដូចជាមនុស្សទឹកភ្លើងផ្លូវត្រូវបានធានាអតិភិបគំពីជាគោលបំណងហិរិសាំងស្រោចស្រពដំណាំផល្លាទឹកស្អាតពិសាការហូបចុកផងវតនីប្រចាំប្រសាកនឡងព្រោះជាបូនបងមានគ្រប់ដំបន់នយោបាយទឹករំលឹកស្នាដៃស្ថាបនាលោកលីរហូតបច្ចុប្បន្នថែសុខខ្មាលភាពនៃប្រជាជនរីករាយពេជ្រគុណក្រមលុបទេវតាជារាសាំងស្រោចស្រពដំណាំផល្លាទឹកស្អាតពិសាការហូបចុកហងវតនីប្រចាំប្រសាកនឡងប្រជាបូនបងមានគ្រប់បំបន់នយោបាយទឹករំលឹកស្នាដៃស្ថាបនាលោកលីរហូតបច្ចុប្បន្នថែសុខខ្មាលភាពនៃប្រជាជនរីករាយពេជ្រគុណក្រមលុបទេវតា